បាទអរគុណដែលលោកបានចំណាយពេលវេលាចូលរួមជាថ្មីម្ដងទៀតព្រោះលោកនាងលោកបានតាមដានជាប្រចាំលោកប្រកាសជាបានថារៀងរាល់សប្ដាហ៍តែងតែមានវត្តមានរបស់លោកជជែកជាមួយខ្ញុំដែលយើងផ្ដោតទៅលើស្ថានភាពសង្គមនិងនយោបាយដែលកើតឡើងនៅក្នុងសប្ដាហ៍នីមួយៗជាពិសេសស្ថានភាពដែលកំពុងកើតមានឡើងដោយលោកបានដឹងហើយរឿងរ៉ាវនៃស្ថានភាពជំវិញតាក់ទងទៅនឹងការបំភ្លៃរឿងសម្ដេចដេជោថាមានសញ្ជាតិប្រទេសស៊ីបហើយរហូតដល់អ្នកនយោបាយដែលលោកតែងតែលើកឡើងថាអ្នកនយោបាយរត់ចោលស្រុកនោះតែងបានបញ្ជាក់បន្ថែមយកបំផុសថាសម្ដេចដេជោចំណាយលុយរាប់លានដុល្លារដើម្បីទិញសញ្ជាតិនឹងជាដើមសំណួរបឋមរបស់ខ្ញុំលោកមានការចាប់អារម្មណ៍យ៉ាងណាដែរតាំងពីសកម្មភាពនេះហើយទាំងរួមផ្សំទាំងការឆ្លើយតបរបស់សម្ដេចដេជោដែលមិនចេញឈ្មោះថែមទៀតនេះពេលកន្លងនឹងដែរបាទបាទជម្រាបសួរបងប្អូនជាប្រដ្ឋខ្មែរទូទស្សនិកជនកំពុងតាមដាន BTVតើតើនឹងព្រឹត្តិការណ៍នេះយើងត្រូវសិក្សាយល់ទាំងអស់គ្នាអំពីសេចក្តីផ្សព្វផ្សាយព័ត៌មានហើយនឹងក្រមឆ្លៀតឱកាសដែលខ្ញុំហៅថាក្រមអ្នកនយោបាយរត់ចោលស្រុកនោះយកមកធ្វើការបំភ្លឺបន្តហើយនឹងតត្តភាពពិតនិងចរិតពិតប្រាកដរបស់សម្ដេចតេជោហ៊ុនសែនជានាយករដ្ឋមន្ត្រីនៃប្រជាជនកម្ពុជារបស់យើងយើងឃើញថាសម្ដេចតេជោគឺជាអ្នករំដោះអាយុជីវិតរបស់ប្រជាពលរដ្ឋខ្មែរយើងឲ្យរួចផុតពីរបបខ្មែរក្រហមដែលពិភពលោកស្គាល់ថាជារបបវៀតវិឃាតហើយបន្ទាប់ពីរំដោះមកគឺលោកគឺជាអ្នកបដិកម្មច្រើនជាងគេបង្អស់នៅក្នុងចំណោមអ្នកនយោបាយក្នុងទសវត្សរ៍ឆ្នាំ80រហូតមកដល់ឥឡូវគឺដើម្បីស្ដារការកសាងសន្តិភាពមួយសម្រាប់ប្រជាជាតិខ្មែរមានន័យថាសន្តិភាពនិងការអភិវឌ្ឍប្រទេសបានមកដល់ថ្ងៃនេះគឺជាការលះបង់ដ៏ធំធេងបំផុតរបស់សម្ដេចតេជោក្នុងឋានៈលោកជាអ្នកតស៊ូរំដោះប្រទេសជាតិចេញពីរបបវៀតវិឃាតខ្មែរក្រហមផងជាអ្នកផ្ដល់សិទ្ធិរស់រានមានជីវិតឲ្យប្រជាពលរដ្ឋខ្មែរយើងផងជាបិតាស្ថាបនិកសន្តិភាពសម្រាប់ប្រទេសជាតិផងហើយនឹងជាអ្នកអភិវឌ្ឍប្រទេសជាតិរបស់យើងឲ្យបានរីកចម្រើនឲ្យខ្ពស់មុខខ្ពស់មាត់ស្មើនឹងប្រទេសដទៃលើពិភពលោកហើយជាពិសេសក្នុងដំណាក់កាល COVID-19 នេះយើងឃើញឲ្យប្រទេសកម្ពុជារបស់យើងបានឆ្លងកាត់ការរៀលដាលឆ្លង COVID-19 ដូចគេអញ្ចឹងគឺថាមានអ្នកឆ្លងឈឺមានអ្នកស្លាប់ប៉ុន្តែគឺថាលោកបានយកចិត្តទុកដាក់គឺថារហូតធ្វើឲ្យប្រទេសយើងល្បាញល្បីថាជាប្រទេសទី1លើពិភពលោកដែលទីក្រុងនិងប្រទេសជាតិស្រោចស្រពដោយវ៉ាក់សាំងការពារ COVID-19 អញ្ចឹងវាអត់មានមូលហេតុឬវាអត់មានតល័យកោដែលបង្ហាញថាសម្ដេចតេជោលោកចង់រត់ចោលប្រទេសរត់ចោលប្រជាពលរដ្ឋរត់ចោលសន្តិភាពដែលលោកខិតខំប្រឹងប្រែងយ៉ាងលំបាកយកមកជួនប្រជាពលរដ្ឋខ្មែរទេហើយប្រវត្តិសាស្ត្រពិតនៃប្រវត្តិសាស្ត្រនយោបាយរបស់សម្ដេចតេជោលោកអត់ដែលមានប្រវត្តិរត់ចោលអ្នកគាំទ្រអត់ដែលមានប្រវត្តិរត់ចោលប្រជាពលរដ្ឋគឺមានក្រន់តែថាបើប្រជាពលរដ្ឋមានទុកមានលំបាកកន្លែងណាដែលប្រជាពលរដ្ឋត្រូវការកន្លែងណាដែលប្រជាពលរដ្ឋមានទុកគឺមានមុខរបស់សម្ដេចតេជោនៅកន្លែងហ្នឹងរត់ទៅរកប្រជាពលរដ្ឋបាទរត់ទៅរកប្រជាពលរដ្ឋចង់និយាយថាលោកមិនមែនជាអ្នករត់ចោលស្រុកទេប៉ុន្តែលោកជាអ្នកជួយស្រុកបាទវាខុសពីពួកអ្នករត់ចោលស្រុកអ្នកជួយស្រុកខុសពីអ្នករត់ចោលស្រុកត្រង់ថាអ្នកជួយស្រុកគឺឃើញទុកលំបាកកន្លែងណាទឹកភ្នែកប្រជាពលរដ្ឋនៅកន្លែងណាគឺមានមុខមានវត្តមាននៅកន្លែងហ្នឹងអញ្ចឹងការលើកឡើងរបស់ក្រុមអតីតពួកប្រឆាំងដែលដឹកនាំក្រុមរបស់ខ្លួនកំពុងរត់ខ្ចាត់ខ្ចាយចោលប្រទេសនេះខ្ញុំយល់ថានេះគឺជានយោបាយល្ងង់ខ្លៅបំផុតដែលបិទខ្លួនឯងតែម្ដងខ្ញុំជម្រាបលោកទីរដ្ឋថាបិទខ្លួនឯងហើយអានេះគឺប្រៀបដូចជាគេហៅថាជះខ្ទះខ្លាញ់មួយខ្ទះធំទៅលើផ្ទាំងថ្មហើយថ្មហ្នឹងអត់រលាកអត់រលួយទេប៉ុន្តែចំហាយខ្លាញ់ក្តៅហ្នឹងជះត្រឡប់មកខ្លួនឯងវិញរលួយខ្លួនខ្លួនឯងឥឡូវយើងឃើញគឺការឆ្លើយតបរបស់សម្ដេចតេជោហ៊ុនសែនជានាយករដ្ឋមន្ត្រីក្នុងនាមជានាយករដ្ឋមន្ត្រីគឺសុំឲ្យក្រសួងយុតិធម៌សិក្សាអំពីលទ្ធភាពនៃការធ្វើវិសោធនកម្មច្បាប់រដ្ឋធម្មនុញ្ញរបស់ប្រទេសកម្ពុជាដើម្បីកំណត់សញ្ជាតិតែមួយទៅលើបេក្ខជនថ្នាក់ដឹកនាំកំពូលរបស់ជាតិគឺមានតាំងពីបេក្ខជននាយករដ្ឋមន្ត្រីបេក្ខជនប្រធានរដ្ឋសភាប្រធានព្រឹទ្ធសភានិងប្រធានក្រុមប្រឹក្សាធម្មនុញ្ញនេះជាការឆ្លើយតបដែលពេញបរិបូរណ៍ដែលឆ្លើយតបឲ្យជាការជាចម្លើយមួយបង្ហាញភាពស្មោះត្រង់ទៅប្រជាពលរដ្ឋនិងជនរួមជាតិរបស់ខ្មែរទាំងអស់ទាំងក្នុងប្រទេសនិងក្រៅប្រទេសឲ្យឃើញថាភាពស្មោះត្រង់ពិតប្រាកដសម្ដេចតេជោគឺថាហ៊ានលេងហ៊ានទទួលខុសត្រូវអញ្ចឹងបានសម្ដេចថាបើសិនជាលេងគឺថាកុំខឹងហើយបើខឹងកុំលេង
ពីព្រោះมันចាំបាច់ទៅបកស្រាយអីច្រើនទេប៉ុន្តែបង្កើតច្បាប់មួយជាច្បាប់កំពូលដើម្បីការពារកុំឲ្យអ្នកឯងថាចេះតែចោតប្រកាន់ចេះតែចង្អុលបង្ហាញរឿងមិនពិតរឿងប្រឌិតយកមកបំភ្លៃបំភ្លើសធ្វើឲ្យប្រជាប្រដ្ឋនឹងយល់ច្រឡំការពិតអញ្ចឹងគឺថាលោកកំណត់អញ្ចឹងត្រូវឲ្យក្រសួងយុតិធម៌រៀបចំពិនិត្យមើលធ្វើពិសោធនកម្មច្បាប់នឹងទៅដើម្បីការពារកុំឲ្យបាយកជនកំពូលថ្នាក់ដឹកនាំកំពូលរបស់ជាតិទាំង4ហ្នឹងគឺថាសូមឲ្យមានសេចក្តីខ្មែរតែមួយនេះគឺជាចម្លើយមួយប្រតិកម្មមួយដែលបានឆ្លើយតបពេញលក្ខណៈឲ្យបច្ចុប្បន្ននេះចរន្តគ្រប់គ្រងគឺឃើញច្រើនមែនក្នុងរយៈពេលតែមិនដល់24ម៉ោងយើងឃើញថាគ្រប់ស្ថាប័នគ្រប់អង្គការសង្គមស៊ីវិលនិងគ្រប់ខេត្តក្រុងទាំងអស់គឺបានគ្រប់គ្រងគំនិតប្រួយផ្ដើមដល់ខ្ពង់ខ្ពស់របស់សម្ដេចនាយកក្នុងការជំរុញឲ្យក្រសួងយុតិធម៌សិក្សាធ្វើពិសោធនកម្មគឺជារឿងមួយដែលឆ្លើយតបពេញលក្ខណៈ